ូនណាអូនណាអូនអូននៅក្មេងអូនមិនយល់ថាអូនមិនដឹងអារម្មណ៍មួយនឹងការបងនៅពីក្មេងមកក៏ធ្លាប់មានការបងនៅរៀនណាបឋមសិក្សាបងជាកុមារាចូលចិត្តចង់នោះនិយាយបដិបត្តិគ្នាពីរឿងស្នេហាពេលទំនេរការណាបើកបោះទូរទស្សន៍មិនតែឈុតអោបរឹតស្វិតទេណាឲ្យបងសុំទោសពាក្យរន់នៅកំហុសដែលនិយាយទៅខំរៀនសិនទៅគ្មានប្រយោជន៍ទេបើខំសូវដើរលេងកុំសូវលេងហ្គេមព្រោះអូននៅមានប្រចាំប្រចែងគិតពីរឿងអនាគតឆាជីវិតដូចពន្លឺកុំឲ្យរលត់ចាក់ទៅកុំឲ្យកំពុងស្លាញ់ញាតិចិត្តខាជាមួយម៉ាក់និងប៉ាទើបមានសក្តីសូ